Rose ដែលឡាយតួឯកស្រីនៅក្នុងរឿងកប៉ាល់ ក្រោយពីដឹងថាខ្លួនបានបំបែកកំណត់ត្រារបស់ប្រុសស្អាតថមគ្រីសតតែសោះដោយកំណត់នោះគឺតារាស្រីរូបនេះបានជ្រមុជទឹកអស់រយៈពេល7នាទីខណៈពេលដែលថមគ្រីសជ្រមុជទឹកបានត្រឹមតែ6នាទីប៉ុណ្ណោះនៅក្នុងខ្សែភាពយន្ត Mission Impossible វាពិតជាអស្ចារ្យណាស់ខ្ញុំពិតជាមានក្តីមោទនភាពចំពោះខ្លួនឯងមែនប៉ុន្តែប្រហែលជាមិនអាចធ្វើដូច្នោះទៀតនោះទេក្រោយពីបានឃើញដូច្នេះរួចមកแฟนរបស់នាងក៏បានសរសើរមិនដាច់ពីមាត់ដល់និយាយអំពីសមត្ថភាពរបស់តារាស្រីចិនចាស់មិនអន់នោះទេអត់ដង្ហើមរយៈពេល7នាទី14វិនាទីពិតជាមិនមែនជារឿងងាយស្រួលនោះឡើយដូច្នេះមនុស្សស្រីក៏ខ្លាំងរឹងមាំមិនចាញ់បុរសៗនោះដែរ